ລະບីអ្នកធ្វើភ្លេងបាត់ដណ្ដឹងអូនតើត្រៀមចូលផលិតកម្មហងមាសអ្នកនិពន្ធបាត់ភ្លេងមយូស៊ីកខំផូសឺដែលធ្លាប់សាងស្នាដៃឲ្យផលិតកម្មធំធំនឹងជួយឲ្យតារាច្រើនបានល្បីប៉ុន្តែលោកមិនសូវចេញមកបាត់នោះទេគឺលោកថូមីតដែលសពថ្ងៃជាអ្នកនិពន្ធបាត់ភ្លេងនៅផលិតកម្មកាឡាក់ស៊ីដាវ៉ាត្រានោះតាមព័ត៌មានឲ្យដឹងថាលោកនឹងអាចដើរចូលទៅផលិតកម្មរស្មីហងមាសនាពេលខាងមុខនេះហើយ មានមិត្តភក្តិមួយចំនួននៅហងមាសហើយពួកគេចង់ឲ្យលោកទៅរួមការងារនៅហងមាសព្រោះផលិតកម្មធំនេះមានតារាច្រើននិងត្រូវការអ្នកនិពន្ធបាត់ភ្លេងដែលមានសមត្ថភាពដូចលោកផងដែរតើតើនឹងបញ្ហានេះលោកធូមីតបានប្រាប់អ្នកកាសែតដោយខ្លីថាលោកមិនចង់ធ្វើការបកស្រាយរឿងនេះទេនិងសូមឲ្យអ្នកសារព័ត៌មានរងចាំមើលសិនទៅ លោកធូមីតធ្លាប់បាននិពន្ធបទភ្លេងល្បីៗមួយចំនួននៅផលិតកម្មកាឡាក់ស៊ីណាវ៉ាត្រាមានដូចជាបទដណ្ដឹងអូនតើចង់លក់ផ្ទះចោលនិងបទកាកសង្សារជាដើមលោកត្រូវបានគេស្គាល់ថាជាអ្នកនៅពីក្រោយនៃការធ្វើភ្លេងឲ្យតារាល្បីៗជាច្រើនមកហើយខណៈដែលកន្លងមកលោកធ្លាប់និពន្ធបទភ្លេងនៅផលិតកម្មសាន់ដេនិងថោនមុនចូលផលិតកម្មកាឡាក់ស៊ីណាវ៉ាត្រាអស់រយៈពេល7មកឆ្នាំមកហើយនេះបាទប្រិមិត្តនេះគឺតាក់ទងនឹងបាទលោកធូម
nơi bật cam cả lạ gì là bát ra và lịch lưu đồng đăng thá lúc nâng từ nơi bật cam và hong miệt của mình và chẳng phải mật chọn đăng thá tá rừng ràng này về bật rừng dàng ná dân miền tài bằng tó rung chăm tam đàn nơi ạ bật ở bê cao thiệt ạ còn nát phải mật xâm rạp ca tam đàn tu sân nơi ạ bật ở khai này.